រូបមន្តស្បែកស្អាតរបស់ជនជាតិជប៉ុននិងជនជាតិកូរ៉េជាទូទៅគេតែងតែយកជាមួយនឹងអង្ករយកទៅធ្វើជាមួយនឹងម៉ាស់បិទមុខដោយសារតែអង្ករពិតជាជួយឲ្យស្បែកយើងតឹងក្មេងជាងវ័យកាត់បន្ថយស្នាមជ្រីជ្រួញយ៉ាងពិតប្រាកដហើយជួយឲ្យស្បែកយើងចិត្តរន់រោមទៀតទៅបងប្អូនជាក់ឡើងនៅក្នុងវីដេអូនេះគាត់យកតែអង្ករជាមួយនឹង aloe vera ប្រទាលកន្ទុយក្រពើស្រស់ហ្នឹងបងប្អូនទាំងអស់គ្នាយកទៅលាយចូលគ្នាគឺយកមកបិទមុខតែពីរមុខហ្នឹងក៏អាចធ្វើឲ្យស្បែកមុខយើងភ្លឺតឹងរលោងស្អាតដែរចាស់តម្រាំតែមកអង្ករដែលមានគ្រឿងផ្សំច្រើននៅក្នុងនឹង ingredient សុទ្ធតែរបស់អាចញ៉ាំបានទាំងអស់បងប្អូនសាកសម័យមើលតើល្អកម្រិតណាគ្រាន់តែថាមកអង្ករខ្ញុំពីបងធានាមុនប្រើតម្រូវឲ្យលាយទឹកក៏បានទឹកដោះគោឆៅទឹកដោះគោស្រស់ក៏បានលាយល្បាយចូលគ្នាឲ្យសព្វអស់ចាំយើងយកមកបិទនៅលើមុខរបស់ខ្ញុំមានសេរ៉ូមដូកោសិកាខ្ញុំដាក់បន្តិចដើម្បីបង្កើនជាមួយនឹងគុណភាពម៉ាស់អង្ករឲ្យកាន់តែអេមឥតខ្ចោះតែម្ដងបងប្អូនអត់មានបាច់ដាក់ក៏បានដែរតែបើថាមានដាក់កាន់តែល្អខ្លាំងមែនតើហ្មងបងប្អូនសាកណាតែ3ដំណក់នោះគឺថាជ្រាបចូលស្បែកមុខយើងឡើងម៉ត់ភ្លឺស្អាតពេលដែលប្រើជាមួយនឹងម៉ាស់អង្ករបែបនេះអត្ថប្រយោជន៍ម៉ាស់អង្ករយូរីនិយាយទៅជួយបានគ្រប់ប្រភេទស្បែកទាំងអស់មិនថាស្បែកស្ងួតជ្រួញសក់អត់ស្មើគ្នារន្ធរោមធំធំស្នាមច្រើនជាប់អាចរុយស្បែកមុខសរសៃក្រហមក៏អាចប្រើប្រាស់ជាមួយនឹងម៉ាស់អង្ករបានដែរបើសិនជាបងប្អូនចង់ឲ្យមុខកាន់តែស្អាតក្មេងជាងវ័យពីមួយថ្ងៃទៅមួយថ្ងៃអាចសាកបានជាមួយនឹងសេរ៉ូមដូកោសិកាម៉ាស់អង្ករហើយនិង collagen cream 3មុខនឹងប្រើសាកល្បងទៅមុខស្អាតពិតពិតហ្មង។